តែបានឃើញភ្លៀមចិត្តរៀមគួចស្នេហាតែមិនដឹងជីវ៉ាអើយមេតាដែរឬអីរៀមចង់ដឹងណាស់ស្រីអើពីស្អីប្រណីឬទេអើអើអើឆ្លើយមកមានស្នេហ៍បណ្ដូលចិត្តចង់ណានួតណាឡំកុំខ្លាចរៀមប្រែខ្នងថាអើយឲ្យអូនរងទុំខាកិតជាអត់សាវាមិនមុខសាពេលណាស្រស់ស្រីអើចុះឡើងចិនទេតើទៅរមៃក្រោយតើខំមកមកទឹកទីណាស្នោះណាណៃក៏អញថាទេណារៀមអូនណាស់មាសណែអរដូចគេទៅឋានទេវតា